ុនសន្តិសុខនៅទូទាំងប្រទេសនៃកម្ពុជាដែលត្រូវទទួលរងការគំរាមកំហែងពីកងកម្លាំងប្រដាប់អាវុធនៃគណបក្សប្រជាជនពិសេសគឺកងជីវពលដែលគណបក្សប្រជាជនខ្លួនឯងបង្កើតឡើងនៅតាមភូមិឃុំរហូតដល់ខេត្តខ្លះដូចជាខេត្តស្វាយរៀងមានដល់ទៅ 6,000 អ្នកជាខេត្តព្រៃវែងមានដល់ទៅ 7,800 អ្នកខេត្តកំពង់ចាមបូកទាំងសេនាជនចំការកៅស៊ូផងមានដល់ទៅ 10,000 អ្នកជាខេត្តតាកែវមានដល់ទៅ 7,700 អ្នកបាទដូច្នេះបញ្ហាទាំងអស់នេះហើយខេត្តសូម្បីតែរដ្ឋធានីភ្នំពេញដែលមានប៉ូលីសមាន PM មានសមត្ថកិច្ចការពារគ្រប់បញ្ហាទាំងអស់ក៏គាត់នៅតែបង្កើតកងជីវពលនេះដើម្បីបំពាក់អាវុធគំរាមកំហែងលើសមាជិកនិងប្រជារាស្ត្រខ្មែរស្រួលត្រង់កិច្ចការទាំងអស់ទៅតាមខ្ញុំតាមតាមកន្លងមកសម្ដេចប្រធានជាស៊ីបគណៈបកប្រជាជនលោកថាលោកមិនបានរៀបចំបញ្ហានេះទេដូច្នេះចំណុចនេះខ្ញុំសម្ដៅទៅលើមនុស្សម្នាក់ដែលតែងតែបង្កបញ្ហាមិនឈប់មិនឈរនៅលើសកម្មភាពរបស់ខ្លួនការគំរាមកំហែងបំផិតបំភ័យទិញទឹកចិត្តទិញមិនបានសម្រាប់អីនេះគឺមានតែមនុស្សម្នាក់គត់គឺសម្ដេចនាយករដ្ឋមន្ត្រីទី2ហ៊ុនសែនផុសតានគឺគាត់ប្រើភាសាខ្លួនគាត់នៅតាមទូរទស្សន៍ក៏និយាយតាមវិទ្យុក៏និយាយដូចជាការគំរាមកំហែងកន្លងមកប្រើតង់45គ្រឿងនៅពូចន្ទងបំផ្លងសម្ដីតាមវិទ្យុទូរទស្សន៍ថាឲ្យប្រជារាស្ត្រនៅក្នុងក្រុងភ្នំពេញចិត្តពូចន្ទងរឿងចេញពីពូចន្ទងពីព្រោះសង្គ្រាមត្រូវផ្ទុះនៅពូចន្ទងគាត់បង្កខ្លួនគាត់គាត់ថាខ្លួនគាត់ដូចនេះมันពិបាករកទោះតាំងឯណាទេគឺសម្ដីគាត់ខ្លួនឯងតែម្ដងដែលគាត់អ្នកនិយាយរឿងប្រងម្ចាស់សេរីវុឌ្ឍយើងត្រឡប់នេះគ្រាន់តែជាលេសទេបងចាស់សេរីវុឌ្ឍយើងត្រឡប់មកវិញពីជូនទៅប៉ូលីស4នាក់ទៅចាប់លោកយកមកដាក់គុកទៅវាហើយបាត់ទៅហើយតាមច្បាប់នៅមើលលោកស្ម័គ្រចិត្តបាទមើលលោកស្ម័គ្រចិត្តថាលោកត្រូវចូលមកទទួលទោសនៅក្នុងគុកដូច្នេះវាជារឿងរបស់រដ្ឋាភិបាលបាទពីព្រោះលោកត្រូវទទួលការកាត់ទោសពីតុលាការដូច្នេះបើលោកត្រឡប់មកវិញដោយគ្មានការលើកលែងទោសពីព្រះមហាក្សត្រលោកត្រូវទទួលទោសដូច្នេះដាក់តែប៉ូលីស4នាក់ទៅនាំលោកដាក់ឡានទៅយកទៅគុកទៅហើយបាត់ទៅហើយទៅរៀបតបរៀបទីច្បាំងជាមួយអ្នកណាហើយទៅនិយាយតាមវិទ្យុទូរទស្សន៍បង្អើលប្រជារាស្ត្រឲ្យភ្ញាក់ផ្អើលអស់មនគរតែធ្វើឲ្យវិនិយោគទុនធ្វើឲ្យទេសចរធ្វើឲ្យវិស័យនៃការកសាងជាតិនៅកម្ពុជាធ្វើឲ្យគេរត់ចេញពីស្រុកខ្មែរទៅបរទេសយ៉ាងខ្ញុំផ្ទាល់គឺ3ថ្ងៃសម្រាប់ខ្ញុំឲ្យបានពីថ្ងៃទី15ដល់ថ្ងៃទី18ទៅថ្ងៃទី15ជាគម្រោងរដ្ឋប្រហាររបស់គាត់មួយនេះគឺគាត់និយាយច្បាស់ជាមួយនឹងគណៈកម្មការនយោបាយរបស់ខ្ញុំមួយរូបគឺលោកឧត្តមសេនីយ៍ឯកគ្រូយាមដែលគាត់ហៅទៅជួបគាត់នៅនឹងផ្ទះរបស់គាត់ដំណើរគាត់នៅនឹងទីតាខ្មៅបាទឲ្យទៅជួបគាត់នៅទីនោះគាត់បានបញ្ជាក់ប្រាប់លោកគ្រូយាមនៅនឹងមុខគាត់បញ្ជាទៅកូនចៅគាត់ទីតែបញ្ជានៅនឹងមុខលោកឧត្តមសេនីយ៍គ្រូយាមដែលជាគណៈកម្មការនយោបាយគណៈបកគុណសុភ័យខ្ញុំថា3ថ្ងៃនេះត្រូវសម្លាប់ខ្ញុំនិងឧត្តមសេនីយ៍ឯកញឹកប៊ុនឆៃឲ្យបាត់នេះជាការពិត
What evidence do you have? No, careful. Take a shot at me. ខ្លួនឯងមិនមែនគាត់យុបកស៊ូទៅឲ្យលោកជុំសារ៉ាទេបានន័យថាគាត់ជុំសារ៉ានេះជាផ្នែកមួយអ្នករដ្ឋការរបស់ក្រុមហ៊ុនគាត់គាត់ចាត់តាំងអ្នកនឹងឲ្យរដ្ឋការក៏ប៉ុន្តែក្នុងកស៊ូក្រែបហ្នឹងវាមានកិឆានៅក្នុងបាត់ដែរហើយបាត់បាត់កស៊ូពីលើឯកសារនេះគឺស្មិតទាំងការបន្តែងកយកយដែលចេញពីក្លាំងរបស់មងរធីនៅត្រីឯងក៏គយគេទទួលថាជាតែមរបស់គេដែលស្ទីលដែលបិទនេះនោះបាទស្ទីលដែលបិទកុងធីណឺនីមួយនេះវាមាននៅក្នុងនេះក៏ខ្ញុំបញ្ជូនឯកសារលោកគាត់ទៅបាទមានតាំងពី parking lease license lease invoice ហើយនឹងការត្រួតពិនិត្យការបង់ពន្ធរបស់ក្រុមហ៊ុនមងរធីនៅលើឯកសារទាំងអស់មានអត្តលេខាមានអីគ្រប់គ្រាន់ទាំងអស់បាទដូច្នេះមិនមែនជាការខ្លៃបន្លំដោយគាត់ថាទេគាត់ជាអ្នកខ្លៃបន្លំឯកសារក្រោយពេលចាប់ខ្ញុំបានចាប់លោកបញ្ហាគឺដូចខ្ញុំជម្រាបចឹងណាបើចាប់មុងរធីពេលនោះសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានប្រកាសនៅក្នុងទូរទស្សន៍ថាបើហោសុកចង់ទៅចាប់មុងរធីឲ្យពាក់ក្បាលពាក់ដៃទៅផងដូច្នេះមានតែទៅច្បាំងគ្នាហើយត្រង់នេះហើយដែលគុណសម្ពេចយើងខ្ញុំមិនត្រូវការច្បាំងគ្នាទេខ្ញុំត្រូវការសន្តិភាពពីព្រោះសហគមន៍អន្តរជាតិគេជួយ2កោដុល្លារដើម្បីឲ្យកម្ពុជាមានសន្តិភាពមិនមែនរឿងច្បាំងគ្នាទេដូច្នេះយើងត្រូវរកផ្លូវច្បាប់នេះតទៅទៀតដូច្នេះថ្មីថ្មីនេះដែលគាត់ឆ្លើយបង្រៀនថា2កុងទីណឺរបស់គាត់38តោន400នេះគាត់ទៅម៉ាឡេស៊ីទេដូច្នេះខាងម៉ាឡេស៊ីប៉ូលីសអន្តរជាតិម៉ាឡេស៊ីគេប៉ះមកខ្ញុំវិញថាគ្មានឃើញពីកុងធូណឺរបស់មងរធីទៅម៉ាឡេស៊ីទេអត់មានបាទដូច្នេះមានតែពីកុងធូណឺទៅស្រីលង្កាគឺកញ្ឆាពីកុងធូណឺនេះនេះគាត់តែជាជ្រាបស្រាប់ហើយបាទថ្មីថ្មីនេះសហរដ្ឋអាមេរិកបានដាក់ blacklist ចំពោះអសញ្ញាធេងប៉ុណ្ណាមិនឲ្យចូលសហរដ្ឋអាមេរិកដោយសារពាក់ព័ន្ធនឹងរឿងនេះដែរដូច្នេះក្រុមទាំងអស់នេះគឺជាក្រុមនៅជុំវិញសម្ដេចហ៊ុនសែន Why haven't you arrested Thein Buon Ma? Had you managed to get a bomb and fight the Chinese Thein Buon Ma? យើងកំពុងតែរៀបចំឯកសារនេះឲ្យបាត់ច្បាស់លាស់ដើម្បីរៀបចំមិនមែនតែនេះគាត់គឺពាក់ព័ន្ធច្រើនណាស់ពីព្រោះ Thein Buon Ma ជាប្រធានសភាពេទ្យកម្មផងដូច្នេះរដ្ឋាភិបាលត្រូវដោះស្រាយរឿងនេះទៀតហើយត្រូវបើថាសហរដ្ឋអាមេរិកគេឆ្លើយជាផ្លូវការមកយើងតាមសារិយៈស្ថានទូតសហរដ្ឋអាមេរិកថាលើកនេះគឺជាកិច្ចការមួយរបស់រដ្ឋាភិបាលអាមេរិកអនុវត្តជាផ្លូវច្បាប់ហើយយើងនឹងចាត់វិធានការនេះបន្តយើងអត់មានអ្វីដែលថាទៅតបអ្នកដែលខុសច្បាប់ផ្ទុយច្បាប់ត្រូវតែអនុវត្តច្បាប់មកទល់ពេលនេះដែលខ្ញុំបញ្ជាក់ចំហខ្ញុំឲ្យច្បាស់ថាទោះបីកលតិសៈតឹងតែងប៉ុណ្ណាក៏ដោយយើងត្រូវតែបំពេញទូនីតិច្បាប់ឲ្យបានទើបប្រទេសយើងខ្លាយទៅជានីតិរដ្ឋបានបើបណ្ដោយរបៀបនេះតទៅទៀតប្រជាជាតិកម្ពុជានឹងអាចកសាងជាតិរបស់ខ្លួនឲ្យខ្លាយទៅជាអរិយប្រទេសមួយដូចអូស្ត្រាលីដូចប្រទេសជិតខាងយើងបានទេខ្ញុំមិនទាន់ហ៊ានសន្និដ្ឋានទេគ្រាន់តែខ្ញុំមើលកន្លងនេះពីព្រោះគ្លីបខ្ញុំបង្ខំឲ្យធ្វើគ្លីបបង្ខ
ខំឲ្យធ្វើពីបណ្ដឹងមកក្រសួងមហាផ្ទៃខ្លួនព្រោះយុបកើតហេតុនោះក្រោយពីរដ្ឋាភិបាលទីផុតខ្ញុំទៅបាត់ខ្ញុំទៅពិនិត្យមើលដល់កន្លែងជាក់ស្ដែងខ្ញុំសុំឲ្យគាត់ឲ្យខាងរយ៉ាល់អេកម៉ូតនេះប្តឹងមកក្រសួងមានសមត្ថកិច្ចដើម្បីក្រសួងមានសមត្ថកិច្ចមានមូលដ្ឋាននៅធ្វើការនេះមកទល់ពេលនេះយើងមិនបានទទួលផងបានន័យថាខ្ញុំសន្និដ្ឋានថាប្រហែលជារយ៉ាល់អេកម៉ូតមានទទួលការគម្រាមកំហែងណាមួយឬមួយក៏ការបំផិតបំភ័យណាមួយដែលមកទល់ពេលនេះមិនទាន់មានឯកសារប្តឹងមកដល់ក្រសួងអន្តរជាតិចូលទៅជិះតែព្រមតែសប្តាហ៍ថ្ងៃដែលអ្វីមួយដែលរដ្ឋាភិបាលយើងខ្ញុំធ្វើមិនបានដោយសារតុលាការរបស់ខ្មែរខ្ញុំនេះតុលាការរបស់ប្រជាជាតិកម្ពុជាខ្ញុំនេះវាអត់មានអភិភិក្ខិតវាអត់មានយុត្តិធម៌បាទ